បាទប្រិមត្តទស្សនិកជនទាំងអស់បាទអគីភ័យកំពុងតែឆាបឆេះរោងចក្រយ៉ាងសន្ធោសន្ធៅបាទនៅតំបន់សេដ្ឋកិច្ចពិសេសកំបូលបាទបាទខ្លាំងហើយនៅតំបន់សេដ្ឋកិច្ចពិសេសកំបូលបាទសូមគោរពប្រិយមិត្តទស្សនិកជនទាំងអស់ខ្ញុំនៅកំពុងតែតាមដានទស្សនានៃការផ្សាយផ្ទាល់ពី Fresh News បាទគណៈពេលនេះដែរគឺនៅរោងចក្របាទគឺនៅខាងក្នុងតំបន់សេដ្ឋកិច្ចពិសេសបាទប្រិយមិត្តយើងឃើញហើយគឺអគីភ័យឆាបឆេះបាទយ៉ាងសន្ធោសន្ធៅតែម្ដងឥឡូវនេះអណ្ដាតភ្លើងយើងឃើញថាបាទឡើងមកដល់តវោបាទរោងចក្រឯប្រិមិត្តហើយយើងអត់ដឹងថាបាទនៀនអ្នកនៅខាងក្នុងឬក៏អត់ទេបាទបងគឺនៅតាមបាទនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសបាទនេះនៅយើងអត់ទាន់ដឹងរោងចក្រឈ្មោះអីទេប្រិមិត្តបាទឆេះយ៉ាងសន្ធោសន្ធៅតែម្ដងប្រិមិត្តឃើញហើយគឺទិដ្ឋភាពហ្នឹងគឺនៅឆេះនៅខាងលើតវោតែម្ដងបាទយើងឃើញថាខាងលើតពោហ្នឹងគឺឆេះខ្លាំងមែនទែនហើយយើងអត់ធន់ដឹងថាបាទការឆាបឆេះនេះមិនដាមកពីអ្វីនោះទេហើយរយន្តពលុតអគីភ័យហ្នឹងគឺជាច្រើនគ្រឿងមែនទែនប្រិមត្តគឺទាំងទៅទាំងមកហ្នឹងគឺច្រើនគ្រឿងមែនទែនបាទដើម្បីមកជួយអន្តរាគមក្នុងការបាញ់ពលុតទុកខាងក្នុងដែរបាទប្រិមត្តគឺរងចាក់បាទមកកោដងមកកោដុតប្រិមត្តនេះគឺបាទជុំបាត់ស្អីមួយហើយមីកាដូបាទមោះវាមីកាមីអូមីមីកោដូមីកោដូបាទនេះគឺមីកោដូបាទនេះបាត់ស្អីមួយហើយបាទឡានទឹកបាទដល់យើងឃើញថាឥឡូវនេះបាទនោះគឺឆាបឆេះយ៉ាងសន្ធោសន្ធៅប្រិមត្តបាទបាទប្រិមិត្តឃើញហើយគឺបាទពិបាកមែនទែនបាទដោយសារតែបាទយើងឃើញថាសមត្ថកិច្ចក៏ដូចជាមន្ត្រីជំនាញផ្នែកមនុស្សអគិភ័យនឹងគឺកំពុងតែធ្វើការវាយកញ្ចក់ខាងក្រៅដើម្បីធ្វើការបាញ់មនុស្សហើយការបាញ់មនុស្សនេះគឺពិបាកមែនទែនប្រិមិត្តដោយសារតែខាងក្នុងយើងឃើញថាមានកណាត់ច្រើនមែនទែនបាទនោះសិតតែកណាត់ដល់ខាងក្រៅបាទមីកាដូបាទគឺនៅរោងចក្រនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសប្រិមត្តគឺមានករណីអគិភ័យឆាបឆេះយ៉ាងសន្ធោសន្ធៅតែម្ដងបាទប្រិមត្តឥឡូវនេះគឺយើងឃើញថាអណ្ដាតភ្លើងនៅខាងលើបាទគឺឆេះខ្លាំងមែនទែនប្រិមត្តបាទដូច្នេះការបាញ់ពន្លត់ទប់ស្កាត់នឹងគឺពិបាកមែនទែនប
បាទយើងឃើញថាឥឡូវនេះគឺកម្លាំងជំនាញពលរដ្ឋអគីភ័យបាទជាច្រើនគ្រឿងមែនទែនមកគឺកំពុងតែធ្វើការអន្តរាគមន៍បាញ់ពលរដ្ឋផងដែរហើយយើងឃើញថាបាទសមត្ថកិច្ចជំនាញក៏ដូចជាខាងអសន្តិសុខនេះគឺកំពុងតែធ្វើការដុតដៃដុតជើងមែនទែនដោយសារតែទីតាំងយើងឃើញហើយប្រិមត្តគឺខាងក្នុងនោះគឺឆេះខ្លាំងមែនទែនមកបាទប្រិមត្តខ្ញុំនឹងចាប់រូបភាពឲ្យគៀកបាទបាទនេះគឺខាងក្នុងឆេះខ្លាំងណាស់ប្រិមត្តបាទអធិស្ឋានបាទខ្ញុំអត់អាចចូលគៀកបានទេបាទបាទហើយរោងចក្រនេះគឺបាទជារោងចក្របាទយើងអត់ដឹងថាបាទតាមការបញ្ជាក់ពីព័ត៌មានបឋមហ្នឹងគឺជារោងចក្រផលិតម្ជុលប្រិមត្តបាទឥឡូវនេះគឺខាងកម្លាំងពលរដ្ឋអគីភ័យគឺធ្វើការកាត់ទ្វារឲ្យប្រិមត្តយកណាអូតើរត់បាទបងយើងអត់ទាន់ដឹងថាមានមនុស្សនៅខាងក្នុងឬក៏អត់ទេបាទសូមបាទយើងទាំងអស់គ្នានឹងសង្ឃឹមថាអត់មានអ្នកនៅខាងក្នុងទៅចោះបាទបាទមិនដឹងថាមានមនុស្សទេអីបាទបងមានបានខោអត់ទេអត់ទេមែនកំបីកំបីអូបាទប្រិមិត្តឥឡូវនេះមានសំឡេងផ្ទុះទៀតបាទមានផ្ទុះរត់ចូលយ៉ាងក្នុងនឹងឮសំឡេងផ្ទុះទៀតប្រិមិត្តអាមានមនុស្សនៅទេក្នុងហ្នឹងហ៎ចាំយកលុយហ៎រដ្ឋអ៊ីស្លាមនៅអំពេញរដ្ឋអ៊ីស្លាមនៅរោងចក្រកបូលអរិបាទអាចទៅយករត់ចូលមកយកដល់ធ្លាក់ប៉ែស្បាយឌីងទៅដល់ market ទាំងអស់ហើយអត់ទៅយកទៅមកទៅនៅភ្នំពេញតាមនេះមិនសឹកតាមនេះសឹកហើយនេះឡើយទីគាត់កាប់ដៃលើហើយណាមែនហើយលើទៅវ៉ោះលើទៅវ៉ោះអ
បាទសូមគោរពប្រិមត្តទូតស្នេហជនទាំងអស់ទីគោរពនិងទីមេត្រីនៅម៉ោងប្រមាណជា73រំលងអាទិត្យជាថ្ងៃទី54ខែកុម្ភៈឆ្នាំ2018នេះគឺនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសកម្ពុជាគឺមានអគីភ័យមួយកំពុងតែឆាបឆេះរោងចក្រយ៉ាងសន្ធោសន្ធៅមែនតើបាទគឺនៅក្នុងនោះយើងឃើញអណ្ដាតភ្លើងយ៉ាងខ្លាំងដែរហើយបាទហើយទៅពេលនេះផងដែរឡានទឹកជាច្រើនគ្រឿងក៏បានជួយចេញពន្លត់បាទផងដែរបាទហើយនៅពេលនេះកំឡាំងខាងអគីភ័យជាច្រើនទាំងឡានជាច្រើនបានកំពុងតែមកជួយបាទអន្តរាគមបាញ់ពន្លត់បាទប្រិមិត្តមកយើងមកមើលនៅខាងនេះម្ដងបាទគឺអណ្ដាតភ្លើងនៅតែឆេះយ៉ាងសន្ធោសន្ធៅមែនតើបាទនេះសាំងអូបងចេះសិតសាំងអូបេះសាំងអូទៅយកគប់ទៅអឺបងម្លាញ់អត់ប្រាប់អត់ប្រាប់ចង់លុះប្រលឹងបងអើយបងឯងគប់យ៉ាងដល់មកវិញខ្លួនដាក់លឿនមកឃើញដាក់លឿនខ្លួនដាក់លឿនមកនេះបាទនោះក៏ទុកនឹងហងអូបាទឆេះដល់លឿនបាទប៉ះអស័យយ៉ាងខ្លាំងខ្លោចអស់ហើយហ្នឹងខ្លោចអស់ហើយហ្នឹងបាទតែខ្លាំងទីបោះលុបអត់ហ្នឹងបាទប្រិមិត្តបាននេះយើងមើលអណ្ដាតភ្លើងនៅខាងនេះបាទកំពុងតែឆេះយ៉ាងសន្ធោសន្ធៅហើយណាស់តាមដោយផ្លូវជាតិលេខ4និយាយរួមនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសកម្ពុជាតែម្ដងបាទតំបន់សេដ្ឋកិច្ចពិសេសកម្ពុជាបាទនោះបាទរោងចក្រនេះគឺឆេះស្ទើរទាំងស្រុងហើយខាងក្នុងបាទបាទឃើញដាក់ជើងនៅក្នុងបន្ទប់ហ្នឹងហើយបាទប្រិមិត្តបាទសូមជួយគ្នាបន្តទាំងអស់គ្នាផងបាទនេះហាក់ការអធិបាយបាទឆេះរោងចក្រផលិតអាចុលបាទនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចពិសេសកម្ពុជាបាទនឹងសង្កាត់បាទនោះលើកជាទេបាទអណ្ដាតភ្លើងយ៉ាងសង្ស័យសាក់បើមិនក៏សាំងកោទេបងសាំងកោវិញមើលតើវិញបាទប្រិមិត្តនោះអណ្ដាតភ្លើងយ៉ាងសន្ធោសន្ធោសន្ធៅមែនតែនបាទកំពុងតែឲ្យឆេះខាងក្រៅមើលនៃរោងចក្របាទនិយាយរួមខាងក្រៅនៃរោងចក្រនេះគឺឆេះស្ទើរគ្រប់បន្ទប់តែម្ដងបាទរោងចក្រអត់បានមើលឈ្មោះទៅសាររោងចក្រនៅខាងក្រៅហ៎មកគេកាប់វាមើលទៅនេះកាត់អីនេះមិនដាក់ទៅប៉ុណ្ណឹងនេះនេះទៅមុខណាដាក់ភ្លើងប៉ុណ្ណឹងហ៎ហើយនេះហើយនេះចាត់ការឯង
បាទប្រិមិត្តយើងឃើញថាបាទនៅខាងក្នុងគឺអណាតភ្លើងនឹងគឺឆាបឆេះយ៉ាងសន្ធោសន្ធៅតែម្ដងហើយឥឡូវនេះគឺកម្លាំងពលរដ្ឋអគីភ័យគឺកំពុងតែទាញទៅយោដាក់មកបាញ់ទៀតហើយប្រិមិត្តគឺ3ជ្រុងហើយប្រិមិត្តហើយខាងមុខនឹងគឺខាងសមត្ថកិច្ចក៏ដូចជាកម្លាំងពលរដ្ឋអគីភ័យនឹងគឺបានកាត់សោបានហើយប្រិមិត្តបាទគឺឆេះយ៉ាងសន្ធូសន្ធៅតែម្ដងប្រិមិត្តឃើញហើយទស្សនភាពនៅខាងក្នុងហ្នឹងគឺមកចំហៀងហ្នឹងគឺឆេះខ្ទេចហើយប្រិមិត្តបាទនេះឮសលេងផ្ទុះអាហ្នឹងហើយព្រោះវិធានមកតែឥឡូវយើងទៅមើលខាងមុខវិញប្រិមិត្តយើងទៅមើលខាងមុខវិញហើយអណ្ដាតភ្លើងនៅខាងក្រោយបាទគឺនៅតែឆាបឆេះយ៉ាងខ្លាំងតែម្ដងតោះប្រិមិត្តយើងទៅមើលទស្សនភាពនៅខាងមុខវិញហើយយើងឃើញថារថយន្តពលុតអគីភ័យបាទមកច្រើនគ្រឿងមែនទែនប្រិមិត្តហើយឥឡូវនេះទ្វារខាងមុខនឹងធ្វើការផ្ដាច់សោបានហើយបានគឺជាទស្សនភាពយើងឃើញថាឆេះយ៉ាងសន្ធោសន្ធៅតែម្ដងនៅខាងក្នុងបាទបងយើងអត់ទាន់ដឹងថានៅខាងក្នុងនឹងមានកម្មកោដេកឬក៏អត់ទេឬក៏មានអ្នកយាមទេយើងអត់ទាន់ដឹងទេហើយរោងចក្រទាំងមូលនេះគឺឆាបឆេះស្ទើរតែទាំងក្នុងហើយបាទបងគឺសន្តិសុខហ្នឹងគឺឥឡូវនេះគឺគាត់នៅខាងក្រៅហើយយើងអត់ទាន់ដឹងថាមានអ្នកបាក់ដេកនៅខាងក្នុងយាមឬក៏អត់ទេយើងអត់ទាន់ដឹងទេប្រិមិត្តបាទគឺមានទីតាំងស្ថិតនៅក្នុងបាទតំបន់សេដ្ឋកិច្ចពិសេសប្រិមិត្តបាទហើយឥឡូវនេះបាទភ្លើងនឹងគឺរៀងអន់ថយជាងមុនបន្តិចហើយបាទដោយសារតែកម្លាំងពលរដ្ឋអគីភ័យនឹងគឺស្វាស្វែងមែនទែនបាទមុននឹងយើងឃើញហើយគឺអណ្ដាតភ្លើងមកគឺចេញមកដល់ដំបូលតែម្ដងប្រិមិត្តគឺដំបូលតែម្ដងបាទឥឡូវប្រិមិត្តគឺខាងបាទគាត់ខាងគាត់ឲ្យយើងចេញទៅក្រៅឯប្រិមិត្តបាទបងគឺស្ថិតនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសបាទគឺស្ថិតនៅតំបន់សេដ្ឋកិច្ចពិសេសគឺរោងចក្របាទឈ្មោះរោងចក្រមីកូដូបាទមីកូដូបាទប្រិមិត្តរោងចក្រមីកូដូបាទដែលមានការឆាបឆេះបាទយ៉ាងសន្ធោសន្ធៅតែម្ដងហើយឥឡូវនេះត្រូវបានកម្លាំងពលរដ្ឋអគីភ័យក៏ដូចជារថយន្តបាទពលរដ្ឋអគីភ័យជាច្រើនគ្រឿងគឺបានចេញមកជួយអន្តរាគមធ្វើការបាញ់ពលរដ្ឋនៅទីតាំងកន្លែងកើតហេតុនេះផងដែរហើយយើងឃើញថាបាទមុននឹងគឺមុនមកដល់នឹងគឺអណ្ដាតភ្លើងគឺឆាបឆេះផុតដំបូលតែម្ដងប្រិមិត្តគឺឃើញហើយបាទធំណាស់បងគឺធំមែនតើណាម្ដងហើយឥឡូវនេះបាទគឺត្រូវបានឆាបឆេះស្ទើរតែទាំងស្រុងហើយ
បាទបងនៅនៅកបោលបងនៅកបោលតំបន់សេដ្ឋកិច្ចពិសេសមកគាត់ហ្នឹងហើយតំបន់សេដ្ឋកិច្ចពិសេសកបោលហ្នឹងគឺបាទសិននៅរោងចក្រមីកូដូបាទដែលត្រូវបានរោងការឆាបឆេះចេញជាណាត់លឿងយ៉ាងសន្ធឹកមិនទៅតែម្ដងហើយឥឡូវនេះយើងអត់ទាន់ដឹងថានៅខាងក្នុងហ្នឹងមានអ្នកយាមឬអត់ទេប្រិមិត្តបាទបងឆេះឲ្យមុនហ្នឹងឥឡូវឆេះទៀតហើយបាទហើយបាទនេះគឺឈ្មោះរោងចក្រមូកូដូបាទនេះគឺជារោងចក្រមហាបាត់ស្អីបាទគឺមីកូដូបាទមីកូដូបាទម៉ូតែមីម៉ូយើងអានតាមអក្សរគេបាទគឺមកូដូបាទគឺខាងស្លាកនៅខាងមុខហ្នឹងគឺដែលជារោងចក្រដែលត្រូវបានឆាបឆេះចេញជាណាត់ភ្លើងយ៉ាងសន្ធោសន្ធៅតែម្ដងហើយបើតាមព័ត៌មានបឋមហ្នឹងគឺរោងចក្រនេះគឺផលិតមជុលប្រិមិត្តគឺផលិតមជុលបាទនៅវិជាតតភាពបាទនៅកន្លែងកើតហេតុឥឡូវនេះគឺខាងកម្លាំងប្រដតជីភ័យគឺកំពុងតែធ្វើការដុតដៃដុតជើងហើយបាទបងរៀងអនថយជាងមុនហើយបងរៀងអនថយជាងមុនហើយបាទមុននឹងប្រហែលជាកន្លះម៉ោងបងមុននឹងប្រហែលជាកន្លះម៉ោងដែលយើងអត់ទាន់ដឹងបណ្ដាលមកពីមូលហេតុអ្វីនោះទេហើយនៅខាងក្នុងហ្នឹងមានអ្នកបាទដេកយាមឬក៏ទេប្រិមិត្តតើបងអត់ទាន់លត់ទេបងនៅនៅទេបងព្រោះថាការឆាបឆេះហ្នឹងគឺធំមែនទែនប្រិមិត្តបាទយើងឃើញថាទស្សនវិជ្ជាបាទនៅកន្លែងកាលហេតុយើងថាមានរថយន្តបន្លត់អគ្គិភ័យជាច្រើនគ្រឿងរួមទាំងបាទខាង9តាម911ប្រិមត្តគឺយើងថាមានការកាត់សោកាត់អីបាទប្រិមត្តគឺដុតដៃដុតជើងមែនតើបាទយើងនៅខាងក្នុងសិតតែកណាត់តែម្ដងយើងអត់ដឹងថាមានកណាត់អីខ្លះទេដែលជាកំណោគោបណ្ដាលឲ្យមានការឆាបឆេះយ៉ាងសន្ធោសន្ធៅនេះតែម្ដងហើយយើងមិនអាចចូលចិត្តបានទេដោយសារតែខាងបាទខាងអ្នកនៅខាងរោងចក្រហ្នឹងគាត់ទៅសុំឲ្យថយក្រោយបាទបងគឺមកសូវដឹងដែរតែគេនៅរមន្ទីរសេដ្ឋកិច្ចសេះកម្ពូលបាទគឺនៅរោងចក្រមីកូដូបាទដែលត្រូវបានឆាបឆេះចេញជាណាត់ភ្លើងយ៉ាងសន្ធោសន្ធៅតែម្ដងហើយឥឡូវនេះគឺជាបាទនេះគឺជារូបភាពបាទដែលនៅខាងក្នុងហ្នឹងគឺភ្លើងមកនៅតែបន្តឆាបឆេះដដែលទេប្រិមិត្តប៉ុន្តែបាទរៀងអំថយជាមុនច្រើនហើយប្រិមិត្តអ
បាទសូមបញ្ជាក់ផងដែរថាបាទមុននឹងប្រហែលជា30នាទីមានករណីឆាមឆេះបាទគីភ័យឆាមឆេះរោងចក្រមជ្ឈលបាទដែលមានទីតាំងនៅតំបន់សេដ្ឋកិច្ចពិសេសបាទដែលស្ថិតនៅកបោលហ្នឹងប្រហែលគឺឈ្មោះរោងចក្រមីកូដូបាទដែលត្រូវបានឆាមឆេះចេញជាអណ្ដាតភ្លើងយ៉ាងសន្ធោសន្ធៅតែម្ដងហើយភ្លាមភ្លាមក៏ត្រូវបានកម្លាំងកម្រិតអគីភ័យជាច្រើនគឺបានចេញមកជួយបាញ់អន្តរាគមដើម្បីទប់ស្កាត់កុំឲ្យមានការខាបឆេះបាទជាបន្តបន្តទៀតផងដែរហើយឥឡូវនេះយើងឃើញឯកតតិភាពបាទបាទបងគឺឆេះម្ដងហើយតែលើកនេះឆេះខ្លាំងមែនទែនប្រិមត្តគឺឆេះខ្លាំងមែនទែនបាទបងគឺនៅផ្លូវនៅតាមដល់ផ្លូវជាតិលេខ4ហ្នឹងបាទនៅតំបន់សេដ្ឋកិច្ចពិសេសហើយឥឡូវនេះគឺរៀងអនថយជាងមុនហើយប្រិមិត្តបាទមុនហ្នឹងវិញហ្នឹងគឺអណ្ដាតភ្លើងហ្នឹងគឺឆេះខុតដបតែម្ដងមកយើងឃើញថាបាទសាហាវមែនទែនមកពីការឆេះនេះគឺឆេះគុំទេមែនទែនហើយឥឡូវនេះគឺត្រូវបានកម្លាំងពលរដ្ឋអគីភ័យជាច្រើនគ្រឿងបានចេញមកជួយដើម្បីធ្វើការបាញ់អណ្ដាតគុំផងដែរបាទយើងឃើញថាខាងរថយន្តពលរដ្ឋវិភ័យជាច្រើនគ្រឿងបានចូលទៅបាញ់នៅខាងក្នុងហើយថាគឺទៅបាញ់នៅខាងក្នុងហើយប្រិមិត្តអូបាទមានសំឡេងផ្ទុះទៀតប្រិមិត្តបាទបងយើងអាចចូលគៀកបានទេដោយសារតែមានបាទការសំលេងផ្ទុះលឺហើយប្រិមិត្តមុនហ្នឹងគឺលឺហើយបាទកុំឲ្យខាងសមត្ថកិច្ចយើងពិបាកក្នុងការធ្វើការបាទបាទប្រិមត្តសូមបញ្ជាក់ផងដែរថាករណីអគីភ័យដែលឆាបឆេះរោងចក្រខាងលើនេះគឺមានទីតាំងស្ថិតនៅតំបន់សេដ្ឋកិច្ចពិសេសកំពូលប្រិមត្តបាទមកជំហៀងនេះរលត់ហើយប្រិមត្តគឺមកជំហៀងនេះរលត់ហើយបាទនៅតាមមកជំហៀងខាងក្នុងនេះទៀតទេប្រិមត្តគឺនឹងរលត់ជាស្ថានភាពហើយបាទបងគឺឥឡូវនេះគឺសមត្ថកិច្ចក៏ដូចជាកម្លាំងពលរដ្ឋអគីភ័យហ្នឹងគឺកំពុងតែធ្វើការដុតដៃដុតជើងមែនទែនមកសុំសាសាមែនទែនបាទ
បាទព្រមទូតទេបាទព្រមទូតទេនៃជនដែលកំពុងទៅតាមដានទស្សនានៃការផ្សាយផ្ទាល់ពី Fresh News បាទមុននេះប្រហែលជា30នាទីគឺមានករណីអគ្គិភ័យឆាបឆេះរោងចក្របាទគឺមីកូដូបាទមួយកន្លែងស្ថិតនៅតាមដោយផ្លូវជាលេខ4បាទនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសកំពូលនេះផ្ទាល់តែម្ដងហើយយើងអត់ដឹងថាការឆាបឆេះនេះបណ្ដាលមកពីមូលហេតុអ្វីនោះទេគឺបាទបច្ចុប្បន្នសមាជិកគឺកំពុងតែធ្វើការជួយអន្តរាគមន៍ដើម្បីបាញ់ឲ្យរលត់ផងដែរហើយឥឡូវនេះយើងឃើញថាមកជំនាញនេះគឺរលត់ហើយប្រមិត្តហើយបើព័ត៌មានបឋមពីអ្នកដែលនៅកន្លែងកើតហេតុក៏បានចាត់ថារោងចក្រខាងលើនេះគឺជារោងចក្រផលិតមជ្ឈលប្រមិត្តគឺរោងចក្រមជ្ឈលបាទមកគឺពិបាកបាទឥឡូវនេះទុកឲ្យសមាជិកបាទដោយសារតែសមាជិកគាត់ជំនាញខាងនឹងបាទយើងអាចជួយការសន្និដ្ឋានបានទេបាទឥឡូវនេះយើងឃើញថាមានម៉ាស៊ីនកាត់បាទម៉ាស៊ីនកាត់ជាច្រើនតែម្ដងប្រហែលបាទបងគឺនៅតាមដោយផ្លូវជាលេខ4ស្ថិតនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសបាទនៅរោងចក្របាទមានឈ្មោះថាមីកូដូបាទដែលជារោងចក្រផលិតបាទមជ្ឈលប្រិមិតត្រូវបានឆាបឆេះចេញជាអនាគតលើយ៉ាងសន្ធោសន្ធៅតែម្ដងហើយឥឡូវនេះគឺកំពុងបន្តជីភ័យកំពុងតែធ្វើការអន្តរាគមន៍ដើម្បីការបាញ់ទប់ស្កាត់មកឆេះបន្តទៀតផងដែរហើយយើងសង្ឃឹមថានឹងមិនមានអ្នកណានៅសម្ដានខាងក្នុងចោះប្រិមិតបាទបងយើងអាចស្មានដឹងពីមូលហេតុបានទេអានេះគឺទុកឲ្យខាងជំនាញគាត់ធ្វើការវិញប្រិមិត្តបាទប្រិមិត្តគឺរលត់ហើយបាទគឺរលត់មួយចំហៀងទៀតប្រិមិត្តបាទគឺរលត់មួយចំហៀងទៀតហើយបាទអបអរសាទរផងបាទដោយសារតែបាទធំមែនតើនៃការទំហំនៃការឆាបឆេះហ្នឹងគឺធំមែនតើហើយដូច្នេះគឺពិបាកមែនតើក្នុងការចូលទៅបាញ់ពន្លត់ហើយយើងឮហើយបាទមុននឹងគឺមានសំឡេងផ្ទុះជាច្រើនតែម្ដងដូច្នេះការចូលទៅអន្តរាគមន៍ក្នុងការបាញ់ពន្លត់នឹងគឺរៀងពិបាកហើយប្រិមិត្តបាទគឺបើតាមព័ត៌មានបឋមបាទគឺរោងចក្រមីកូដូនេះគឺផលិតមជ្ឈលប្រិមិត្តគឺផលិតមជ្ឈលបាទបងគឺនៅតាមដងផ្លូវជាលេខ4គឺស្ថិតនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសកបោលតែម្ដងបាទឥឡូវនេះជំហៀងនេះរលត់ហើយប្រិមិត្តបាទគឺរលត់តែម្ដងបាទយើងឃើញថាបាទភ្លើងគឺបាទអន់តែម្ដងប្រិមិត្តគឺនៅតែកដាបន្តិចទៀតទេប្រិមិត្តគឺរលត់ទាំងស្រុងហើយបាទនៅតែកដាបន្តិចទៀតទេគឺរលត់ទាំងស្រុងហើយ
ហើយយើងឃើញថាទំហំនៃការឆាបឆេះហ្នឹងគឺយើងអត់ទាន់ដឹងថាបាទបណ្ដាលមកពីអ្វីទេហើយការឆាបឆេះនេះគឺធំមែនតើប្រិមត្តគឺឆេះរោងចក្រគឺធំតែម្ដងបាទបងគឺនៅតាមបណ្ដោយផ្លូវជាតិ4ស្ថិតនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសកម្ពូលណាគឺដែលឆេះរោងចក្របាទឆាបឆេះរោងចក្រយ៉ាងសន្ធោសន្ធៅតែម្ដងគឺរោងចក្របាទមីកូដូបាទយើងឃើញថាបងប្អូនប្រជាពលរដ្ឋបាទគឺជាច្រើនមែនទែនប្រិមិត្តគឺបានមកទីតាំងកន្លែងកើតហេតុហ្នឹងហើយយើងឃើញថាបាទយើងអត់ទាន់ដឹងថាមានសន្តិសុខសម្រាននៅខាងក្នុងឬក៏ទេបាទយើងអត់ទាន់ដឹងទេបាទប្រិមិត្តទូទាំងនិជនឯកពលទៅតាមដានទស្សនានៃការផ្សាយផ្ទាល់ពី Fresh News បាទយើងឃើញថាភ្លើងបាទនៅខាងក្នុងហ្នឹងគឺអន់ថយខ្លាំងមែនទែនហើយប្រិមិត្តប៉ុន្តែនៅតែបន្តិចបន្តិចទៀតទេបាទតែបន្តិចនេះគឺឆេះជាប់ទេឥឡូវនេះគឺកម្លាំងពលរដ្ឋគឺកំពុងតែធ្វើការចូលទៅខាងក្នុងទៀតហើយបាទមកគឺមានទីតាំងស្ថិតនៅតាមរយផ្លូវជាតិលេខ4មកស្ថិតនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសកម្ពូលនេះផ្ទាល់តែម្ដងបាទគឺមានករណីឆាបឆេះប្រងចាក់បាទមជ្ឈលមួយកន្លែងបាទដែលមានឈ្មោះមីកូដូបាទហើយសូមចាំថារោងចក្រខាងលើនេះក៏ធ្លាប់មានការឆាបឆេះម្ដងរួចមកហើយតែឥឡូវនេះគឺឆាបឆេះក្នុងជ្រៃធំតែម្ដងប្រិមិត្តបាទគឺបងប្អូនជារត់ច្រើនមែនទែនមកដល់រត់មកទីតាំងកន្លែងណាហើយយើងមិនថាអត់ដឹងថាគាត់ស្នាក់នៅឬក៏អីទេប្រិមិត្តនោះគឺគាត់ឲ្យចេញតាមច្រកនោះមកបាទរៀងអន់ថយខ្លាំងហើយប្រិមិត្តរៀងអន់ថយខ្លាំងហើយអណ្ដាតភ្លើងនឹងគឺសបោយខ្លាំងតែម្ដងបាទបងគឺភ្លើងមកគឺឥឡូវនេះគឺសមត្ថកិច្ចយើងគឺគាត់អាចគ្រប់គ្រងបានហើយបាទគាត់អាចគ្រប់គ្រងបានហើយយោគឺត្រូវបានតចូលទៅខាងក្នុងទៀតប្រិមត្តគឺនៅតែខាងក្នុងបន្តិចទៀតទេប
បាទបងគឺរោងចក្របាទមីកដូបាទបាទគឺនៅរោងចក្រមីកដូប្រិមិត្តបាទប្រិមិត្តគឺបាទគាត់អត់ឲ្យយើងនៅទៀតទេដោយសារតែបាទគឺខាងរោងចក្របាទគាត់មកហើយបាទគឺប្រិមិត្តគឺសមាជិកយើងធ្វើការគ្រប់គ្រងការឆាប់ឆេះនេះបានហើយបាទខាងក្នុងគឺរលត់ហើយប្រិមិត្តបាទយើងឃើញថាទស្សនវិជ្ជាបាននៅខាងក្រៅយើងឃើញថារថយន្តពលត់អគីភ័យជាច្រើនបាទគឺបានមកជួយអន្តរាគមបាញ់ពលត់បាទយើងឃើញថាច្រើនមែនទែនបាទនេះគឺជាបាទឈ្មោះរបស់រោងចក្របាទមីកូដូបាទដែលបាទថាលុបអសរថាអីបាទហ្នឹងប្រហែលបាទរយន្តបុរតអគីភ័យបាទគឺមានថាបាទច្រើនមែនទេមានតាំងពីរាជធានីភ្នំពេញមានតាំងពីក្រុងជួយចង្វាបាទគឺបាទចំនួន11គឺបានជួយចេញមកអន្តរាគមន៍យ៉ាងច្រើនដល់ដងបាទក្រណាត់ពីនេះដែរខ្ញុំមកក្រុមការងារបាទ Fresh News សូមធ្វើការបញ្ចប់ live ត្រឹមតែប៉ុណ្ណេះហើយបាទសូមអរគុណសូមគោរពលា